មន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងចាត់ទុកដីកាកោះហៅរបស់តុលាការថាជាល្បែងលបលាយរដ្ឋាភិបាលអះអាងថាកម្ពុជាមានអ្នកក្រជិត3លាននាក់អ្នកជំនាញកិច្ចការបោះឆ្នោតជំរុញទៅរដ្ឋាភិបាលបើកលំហប្រជាធិបតេយ្យឡើងវិញដោយមានគណៈបកសង្គ្រោះជាតិចូលរួមយុវជនខ្មែរថាវរៈរៀបរាប់ពីជីវិតលំបាកក្នុងពេលជាប់ពន្ធនាគារជាមួយឆ្នាំរួមនឹងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានទៅនេះពឹស្ដាចាលោកអ្នកនាងជាទីមេត្រីអនុប្រធានគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងថ្លែងឲ្យដឹងកាលពីថ្ងៃទី17ខែវិច្ឆិកាថាលោកមិនចាប់អារម្មណ៍នឹងដីការបស់បរិយាអញ្ញារងសាលាដំបងរាជធានីភ្នំពេញលោកសេងហៀងក៏ហៅមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងឲ្យចូលទៅបំភ្លឺក្នុងសំណុំរឿងចោទប្រកាន់មន្ត្រីបកប្រឆាំងពីបទប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលនោះឡើយព្រះរាជអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញលោកសេងហៀងកាលពីថ្ងៃទី16ខែវិច្ឆិកាបានចេញដីកាកោះហៅថ្នាក់ដឹកនាំនិងសកម្មជនគណៈបកសង្គ្រោះជាតិសរុប42នាក់ឲ្យចូលខ្លួនទៅបំភ្លឺនៅតុលាការពាក់ព័ន្ធនឹងសំណុំរឿងប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលតាមរយៈផែនការ9វិច្ឆិកាដីកាកោះហៅរបស់លោកសេងហៀងនេះមានឈ្មោះលោកសំរិទ្ធស៊ីលោកអេងឆៃអៀងអ្នកស្រីមូសុខហួរលោកហូវ៉ាន់និងមន្ត្រីសកម្មជនគណៈបកប្រឆាំងមួយចំនួនទៀតឲ្យចូលទៅបំភ្លឺនៅសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី7ខែធ្នូវេលាម៉ោង8ព្រឹកលោកអេងឆៃអៀងបញ្ជាក់ថាបើសិនជាតុលាការចាត់សឿងហើយចង់ឲ្យមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិចូលបំភ្លឺតាមដីកាកោះហៅនេះមែនតុលាការឬអាជ្ញាធររបបលហ៊ុនសែនគួរតែបើកផ្លូវឲ្យពួកលោកបានចូលទៅកម្ពុជាវិញបាទច្បាស់ហើយអានឹងយើងពោលថាដំណងគណៈបកសង្គ្រោះជាតិយើងត្រូវការចង់ទៅចូលប្រទេសកម្ពុជាអញ្ចឹងឲ្យបោះសែនចិត្តស៊ឹងទៅដូចអ្វីដែលលោកសំស៊ីគាត់បានស្នើសុំហ្នឹងគឺទៅបើទៅពួកយើងនៅទៅភ្លាមទាំងអស់គ្នាហ្នឹងឯងគឺអត់មានពីណាថាមិនទៅទេណាឲ្យទៅដកបង្រាមដកបង្រាមក្រុមហ៊ុនចិត្តហោះហើយបើកព្រំដែនជាប់ជាមួយទីថៃបន្តិចទៅយើងទៅភ្លាមបាទហើយពេលនោះរបស់ហ៊ុនសែនចង់ចាប់ចង់ចងទៅនេះយកទៅនឹងយើងស្ម័គ្រចិត្តទៅចូលទៅក្នុងពន្ធនាគារដែលហ៊ុនសែនចាត់ទុកថាជាកន្លែងអីដែលគាត់ថាជាកន្លែងប្រឆាំងជាមួយបទប្រឆាំងនឹងបទឧក្រិដ្ឋដែលយើងតាំងអពុតពន្ធនាគារដាក់អ្នកស្រុកត្រង់ពន្ធនាគារហ៊ុនសែនថ្ងៃនេះតុលាការរបស់លោកហ៊ុនសែនបានចោទប្រកាន់មនុស្សនៅក្នុងសំណុំរឿងផែនការមាតុភូមិនិវត្តរបស់លោកសំរេស៊ីថ្ងៃទី9ខែវិច្ឆិកានោះចំនួន139នាក់ប៉ុន្តែតុលាការបានបំបែកសំណុំរឿងទៅជា4សំណុំរឿងក្រោយមកតុលាការបានបញ្ចូលសំណុំរឿងនេះមកត្រឹមតែ2សំណុំរឿងវិញគឺសំណុំរឿងទី1រួមគំនិតក្បត់និងញុះញង់បង្កអសន្តិសុខសង្គមសំណុំរឿងទី2ចោទប្រកាន់ថ្នាក់ដឹកនាំនិងសកម្មជនគណបកប្រឆាំងទាំងនោះពីបទប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលសំណុំរឿងទាំងពីរនេះតុលាការរបបឯកបកបានចោទប្រកាន់លោកសំរងស៊ីថាជាមេខ្លោងសំណុំរឿងទី1លោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិត្រូវបានតុលាការផ្ដន្ទាទោសឲ្យជាប់ពន្ធនាគារចំនួន25ឆ្នាំពីបទញុះញង់និងបង្កអសន្តិសុខសង្គមរីឯអនុប្រធានគណៈបក2រូបទៀតគឺលោកអេងឆៃអៀងនិងអ្នកស្រីមូសុខហួរតុលាការផ្ដន្ទាទោស22ឆ្នាំក្រៅពីនេះមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិដទៃទៀតរួមមានអ្នកស្រីជូឡុងសូមូរ៉ាលោកម៉ែនសុថាវរិនលោកអ៊ូចាន់រិទ្ធលោកហូវ៉ាន់លោកឡុងរីនិងលោកណុតរំដួលត្រូវតុលាការផ្ដន្ទាទោសម្នាក់ម្នាក់ឲ្យជាប់ពន្ធនាគាររយៈពេល20ឆ្នាំក្នុងសំណុំរឿងចោទប្រកាន់ពីបទរួមគំនិតក្បត់និងញុះញង់បង្កអសន្តិសុខសង្គមនេះទោះយ៉ាងណាក៏ដោយលោកអេងឆៃអៀងមានប្រសាសន៍ថាលោកសេងហៀងចេញដីកាកោះហៅលោកនិងមន្ត្រីគណៈបកសង្គ្រោះជាតិចំនួន41នាក់ផ្សេងទៀតក្នុងសំណុំរឿងប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលនេះមិនមែនជារឿងអនុវត្តច្បាប់ត្រឹមត្រូវឡើយលោកអេងឆៃអៀងបានចោទប្រកាន់តុលាការថាធ្វើតាមបញ្ជារបស់លោកហ៊ុនសែនដែលប្រើស្ថាប័នអនុវត្តច្បាប់ជាល្បែងលបលាយនយោបាយចលនានាងជាទីមេត្រីក្រសួងផែនការបានកំណត់យកខ្សែបន្ទាត់ភាពក្រីក្រថ្មីនិងអត្រាភាពក្រីក្រថ្មីនៅកម្ពុជាឆ្នាំ2019ឆ្នាំ2020បើតាមការកំណត់ថ្មីនេះចំនួនអ្នកក្របានកើនឡើងបើប្រៀបធៀបនឹងតួលេខអ្នកក្រកាលពី6ឆ្នាំមុនចាលោកមួងណារ៉េតរាយការណ៍ព័ត៌មាននេះខ្សែបន្ទាត់ភាពក្រីក្រថ្មីនិងអត្រាភាពក្រីក្រនៅកម្ពុជាឆ្នាំ2019និងឆ្នាំ2020ដែលក្រសួងផែនការបានកំណត់នៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ខ្លួនកាលពីថ្ងៃទី17ខែវិច្ឆិកាបង្ហាញថាប្រជាជនជិត 18% ឬជិត3លាននាក់នៃប្រជាពលរដ្ឋសរុបនៅទូទាំងប្រទេស
កំពុងរស់ក្រោមបន្ទាត់ភាពក្រីក្រក្រសួងផែនការកំណត់ថាដែលហៅថាអ្នកក្រជាទូទៅបានគឺទាល់តែអ្នកនោះរកប្រាក់ចំណូលបានត្រឹមតែ 19,051 រៀលឬប្រមាណ2ដុល្លារកន្លះនៅក្នុងមួយថ្ងៃទោះជាយ៉ាងនេះក្តីក្រសួងនេះបែងចែកខ្សែបន្ទាត់ភាពក្រីក្រថ្នាក់ជាតិទៅតាមតំបន់ចំនួន3គឺភ្នំពេញតំបន់ប្រជុំជនផ្សេងទៀតនិងតំបន់ជនបទអ្នកនៅភ្នំពេញបើរកចំណូលបានត្រឹមតែ 19,051 រៀលឬប្រមាណ2ដុល្លារកន្លះនៅក្នុងមួយថ្ងៃនោះគឺត្រូវចាត់ទុកថាក្រនៅតាមតំបន់ទីប្រជុំជនផ្សេងទៀតបើគាត់រកប្រាក់បានក្រោម 10,000 រៀលឬ 9,571 រៀលឬ 2.3 ដុល្លារនៅក្នុងមួយថ្ងៃត្រូវចាត់ទុកថាក្រដែររីឯអ្នកនៅទីជនបទវិញបើគាត់រកប្រាក់បានក្រោម 9,000 រៀលឬក៏ 8,908 រៀលឬក៏ 2.1 ដុល្លារត្រូវចាត់ទុកថាក្រដែរតួលេខថ្មីនេះក្រសួងផែនការថាបានកំណត់ដោយប្រើប្រាស់ទិន្នន័យពីការអង្កេតសេដ្ឋកិច្ចសង្គមកិច្ចកម្ពុជាដែលកម្ពុជាធ្លាប់យកមកប្រើប្រាស់ដែរដើម្បីវាស់វែងកម្រិតនៃភាពក្រីក្រនៅកម្ពុជានេះពេលកន្លងមកជាផ្លូវការរដ្ឋាភិបាលកម្ពុជាយកតួលេខ 13.5% មកប្រើដើម្បីបង្ហាញចំនួនអ្នកក្រនៅកម្ពុជាគិតត្រឹមឆ្នាំ2014ដែលស្របតាមតួលេខរបស់ធនាគារពិភពលោកឬហៅកាត់ថា World Bank ពេលនោះគឺអ្នករកបានប្រាក់ក្រោម 8,000 រៀលឬក្រោម 1 ដុល្លារ 90 សេននៅក្នុងមួយថ្ងៃត្រូវចាត់ទុកថាក្រនៅក្នុងន័យនេះបានន័យថាបើមនុស្សម្នាក់រកប្រាក់បានលើស 8,000 រៀលតែបន្តិចនៅក្នុងមួយថ្ងៃគឺចាត់ទុកថាផុតក្រឬមានន័យថាប៊ីក្រអ្នកដែលប៊ីក្រនេះមានចំនួនច្រើនលានអ្នកក៏ប៉ុន្តែនៅឆ្នាំ2018កម្មវិធីអភិវឌ្ឍរបស់អង្គការសហប្រជាជាតិហៅកាត់ថា UNDP រកឃើញថាពលរដ្ឋខ្មែររហូតដល់ទៅ 35% ឬ 5,600,000 អ្នកកំពុងតែរស់នៅក្នុងស្ថានភាពក្រីក្របន្ថែមលើនេះមានប្រជាពលរដ្ឋខ្មែរ 21.1% ឬក៏ជិត 3,400,000 អ្នកនៅប៉ំក្បែរក្រនិងបើមានវិបត្តិសង្គមឬក៏សេដ្ឋកិច្ចតែបន្តិចពួកគាត់នឹងធ្លាក់ខ្លួនក្រវិញភ្លាមមួយរំពេចកាលនោះអង្គការអន្តរជាតិនេះបានពិនិត្យមើលភាពក្រីក្ររបស់ប្រជាពលរដ្ឋកម្ពុជាតាមបែបស៊ីជម្រៅលើសពីកម្រិតប្រាក់ចំណូលតិចជាង 1.9 ដុល្លារនៅក្នុងមួយថ្ងៃដោយរាប់បញ្ចូលទាំងបញ្ហាប្រឈមផ្សេងៗទៀតដូចជាពលរដ្ឋដែលត្រូវគេបោះបង់ចោលនៅក្នុងវិស័យសុខាភិបាលអប់រំនិងស្តង់ដារនៃការរស់នៅជាពិសេសគឺកង្វះទឹកស្អាតអនាម័យកង្វះអាហារូបត្ថម្ភនិងការអប់រំកម្រិតមូលដ្ឋានជាដើមរបាយការណ៍នេះធ្វើឲ្យរដ្ឋមន្ត្រីក្រសួងផែនការលោកឆៃថនខកចិត្តយ៉ាងខ្លាំងនិងស្ដីបន្ទោសអង្គការនេះថាផ្សព្វផ្សាយព័ត៌មានធ្វើឲ្យមានការភាន់ច្រឡំដល់សាធារណជនខ្មែរដែលមិនសូវចេះអក្សរបន្ទាប់មកស្រាប់តែក្រសួងផែនការចេញសេចក្តីថ្លែងការណ៍នៅថ្ងៃទី6ខែតុលាឆ្នាំ2018ថាតំណាងអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាលោកស្រីផលលីនតាមស៊ីសបានចេញមកសុំទោសរដ្ឋាភិបាលរឿងចេញផ្សាយរបាយការណ៍នោះបន្ទាប់មកជាយ៉ាងនេះក្តីនៅខែតុលាឆ្នាំ2020កម្មវិធីអភិវឌ្ឍរបស់អង្គការសហប្រជាជាតិបានចេញរបាយការណ៍មួយទៀតដោយព្យាករថាវិបត្តិជំងឺ COVID-19 នឹងធ្វើឲ្យអត្រាភាពក្រីក្រនៅកម្ពុជាកើនដល់ 17.58% ការព្យាករនេះមានភាពប្រហាក់ប្រហែលគ្នាខ្លាំងទៅនឹងតួលេខរបស់ក្រសួងផែនការដែលប្រកាសឲ្យប្រើប្រាស់ជាផ្លូវការកាលពីថ្ងៃទី17ខែវិច្ឆិកានោះដោយខុសគ្នាមិនដល់កន្លះភាគរយផងក្រសួងផែនការបញ្ជាក់ថាកម្ពុជាគួរតែមានខ្សែបន្ទាត់ភាពក្រីក្រថ្មីសម្រាប់ប្រើប្រាស់ជាចំណុចចាប់ផ្ដើមដើម្បីតាមដានត្រួតពិនិត្យលទ្ធផលនៃការអនុវត្តផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិឆ្នាំ2019-2023និងលទ្ធផលនៃការសម្រេចបានគោលដៅអភិវឌ្ឍប្រកបដោយចីរភាពកម្ពុជាឆ្នាំ2016ដល់ឆ្នាំ2030នៅក្នុងន័យនេះបើតាមក្រសួងផែនការខ្សែបន្ទាត់ភាពក្រីក្រថ្មីនោះគឺអ្វីដែលក្រសួងនេះប្រកាសឲ្យប្រើប្រាស់ជាផ្លូវការកាលពីថ្ងៃទី17ខែវិច្ឆិកានោះឯងក៏ប៉ុន្តែតួលេខអ្នកក្រនេះនៅមិនទាន់បញ្ចូលអ្នកដែលរងផលប៉ះពាល់ដោយសារតែជំងឺ COVID-19 ក្នុងឆ្នាំ2021ដែលជាឆ្នាំអាក្រក់បំផុតនៃវិបត្តិសេដ្ឋកិច្ចកម្ពុជានិងពិភពលោករដ្ឋាភិបាលតែងតែអះអាងអំពីមោទនភាពថានៅក្នុងរយៈពេលជាង2ទសវត្សរ៍មកនេះខ្លួនបានកាត់បន្ថយអត្រាភាពក្រីក្រពី 48% នៅក្នុងឆ្នាំ2007មកនៅត្រឹម 13.5% កាលពីឆ្នាំ2014ហើយមានមហិច្ឆតាចង់ខ្លាយខ្លួនពីប្រទេសអភិវឌ្ឍន៍តិចតួចមកជាប្រទេសមានចំនួនមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងជាប្រទេសមានចំនួនខ្ពស់នៅឆ្នាំ2050ក៏ប៉ុន្តែរូបភាពនៃពលករចំណាក់ស្រុកខ្មែររាប់លានអ្នកអត់ការងារធ្វើនៅក្នុងស្រុករួចរត់ទៅធ្វើការស្របច្បាប់និងខុសច្បាប់នឹងធ្វើជាអ្នកសុំទានគេនៅតាមប្រទេសជិតខាងហើយត្រូវអាជ្ញាធរបរទេសចាប់បញ្ជូនមកកម្ពុជាវិញស្ទើរតែរាល់ថ្ងៃកំពុងតែធ្វើឲ្យរដ្ឋាភិបាលរងនឹងក្តីអាម៉ាស់លើឆាកអន្តរជាតិបន្ថែមពីនេះទៀតពលរដ្ឋកម្ពុជាជាង 2,400,000 គ្រួសារកំពុងជំពាក់បំណុលមីក្រូហិរញ្ញវត្ថុស្ទើរវ៉ាន់កនៅក្នុងម្នាក់ៗមិនតិចជាង $4,000
ស្របពេលដែលរត់ឯណោះវិញគិតមកត្រឹមដំណាច់ឆ្នាំ2020ជំពាក់បំណុលបរទេសសរុបប្រមាណជាង9600លានដុល្លារនៅក្នុងនោះបំណុលស្ទើរតែជិតពាក់កណ្ដាលឬប្រមាណជាង 46% ជាបំណុលដែលរត់ជំពាក់ចិនខ្ញុំបាទឈ្មោះណារ៉េត With you Asis Sarai ប្រធានាទី Washington លោកអ្នកនាងកញ្ញាប្រិមិត្តជាទីមេត្រីសេចក្តីរាយការណ៍តាក់ទងនឹងការងាររបស់ឆ្នោតឯនេះវិញចំណែកវិភាកនិងអ្នកធ្វើការផ្នែកការបោះឆ្នោតជំរុញទៅរដ្ឋាភិបាលឲ្យបើកលំហប្រជាធិបតេយ្យឡើងវិញដោយបង្កបរិយាកាសឲ្យគណៈបក្សសង្គ្រោះជាតិបានចូលរួមប្រកួតប្រជែងនៅក្នុងការបោះឆ្នោតនៅក្នុងឆ្នាំ2022និងឆ្នាំ2023ដើម្បីឲ្យមានសម្លេងពហុបកនៅក្នុងរដ្ឋសភាឡើងវិញចារលោកទីនសការីយ៉ាមានសេចក្តីរាយការណ៍អំពីរឿងនេះនៅវិភាគនឹងអ្នកខ្លោមមើលការបោះឆ្នោតលើកឡើងថារដ្ឋាភិបាលជាតួអង្គសំខាន់ក្នុងការធ្វើឲ្យកម្ពុជាមានវត្តមានគណៈបកប្រឆាំងឡើងវិញការលើកឡើងរបស់នេះវិភាគនឹងអ្នកខ្លោមមើលការបោះឆ្នោតនេះគណៈបកសង្គ្រោះជាតិជាគណៈបកប្រឆាំងដែលមានកម្លាំងប្រហាក់ប្រហែលនឹងគណៈបកកាន់អំណាចត្រូវបានរបបលហ៊ុនសែនរំលាយអស់រយៈពេល4ឆ្នាំមកហើយអ្នកខ្លោមមើលផ្នែកអង្គហេតុរបស់អង្គការខ្លោមមើលការបោះឆ្នោត Confrel លោកកនសវាងលើកឡើងថាការរំលាយគណៈបកប្រឆាំងដែលមានកម្លាំងគាំទ្រជាង 40% នៃការបោះឆ្នោតនេះជាសញ្ញាបញ្ជាក់ថាកម្ពុជាដើរឆ្ងាយពីផ្លូវប្រជាធិបតេយ្យនិងបានធ្វើឲ្យក្រុមរក្សាឃុំសង្កាត់បាត់បង់សិទ្ធិបើទោះបីជាសិទ្ធិអំណាចទាំងនោះបានមកពីប្រជាពលរដ្ឋបោះឆ្នោតឲ្យក៏ដោយមន្ត្រីសង្គមស៊ីវិលរូបនេះយល់ថារដ្ឋាភិបាលត្រូវទទួលខុសត្រូវក្នុងការដោះស្រាយបញ្ហាទាំងនេះរួមមានការបំបាត់សិទ្ធិសេរីភាពប្រជាពលរដ្ឋនិងការស្ដារលទ្ធិប្រជាធិបតេយ្យតាមរយៈការបើកឲ្យមានការប្រកួតប្រជែងដោយសេរីឡើងវិញពីគ្រប់ភាគីអញ្ចឹងដែលតម្រូវឲ្យរដ្ឋាភិបាលពិនិត្យមើលឡើងវិញជាពិសេសពីទីពាក់ព័ន្ធទាំងអស់ណាបាទដើម្បីឲ្យស្ថានភាពដំណើរការនៃការប្រកួតប្រជែងខាងមុខហ្នឹងប្រកបដោយស្មារតីគ្នាបាទប្រហាក់ប្រហែលគ្នាដែរនៅវិភាននយោបាយបណ្ឌិតសេនស៊ូរីលើកឡើងថារដ្ឋធម្មនុញ្ញចែងថាកម្ពុជាប្រកាន់យករបបប្រជាធិបតេយ្យសេរីពហុបកជាងនេះទៅទៀតមេដឹកនាំពេលឡើងកាន់អំណាចពួកគេតែងតែស្បថសច្ចាប្រកាសធានថាការដឹកនាំប្រទេសត្រូវគោរពតាមរដ្ឋធម្មនុញ្ញបណ្ឌិតសេនស៊ូរីលើកឡើងថាទោះបីជានយោបាយមានចំនួនបែបណាក្តីគួរតែដល់ពេលចរចាសម្រាប់សម្រួលនយោបាយឡើងវិញលោកបន្តថាគូចំនួននយោបាយគួរតែជ្រើសរើសយកផ្លូវកណ្ដាលមួយដោយគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិត្រូវផ្ដល់តម្លៃឲ្យគ្នាទៅវិញទៅមកគណៈបកកណ្ដាលអំណាចនៅពេលដែលគាត់និយាយអំពីប្រជាធិបតេយ្យបែបគាត់ហ្នឹងគឺជាប្រជាធិបតេយ្យដែលគ្មានគណៈបកសង្គ្រោះជាតិហើយកន្លងមកគឺយើងឃើញដែរនិន្នាការរបស់គណៈបកសង្គ្រោះជាតិហ្នឹងគឺជាប្រជាធិបតេយ្យដែលសឹងតែនិយាយបានថាមិនមានគណៈបកកណ្ដាលអំណាចអញ្ចឹងទាល់តែមានការជជែកគ្នាថាតើផ្លូវណាដែលអាចដើរបានជាមួយគ្នាព្រោះកម្ពុជាវាត្រូវការវាមិនអាចត្រូវការមួយអត់មួយទេព្រោះកម្លាំងនៃការគ្រប់គ្រងវាហាប់ហាប់ហើយគ្នាយើងមិនអាចផាត់ចោលកម្លាំងគ្រប់គ្រងប្រជាធិបតេយ្យរបស់គណៈបកប្រជាជនបានហើយក៏មិនអាចផាត់ចោលនៅកម្លាំងគ្រប់គ្រងរបស់គណៈបកប្រជាបានដែរមេត្រា1នៃរដ្ឋធម្មនុញ្ញចែងថាកម្ពុជាដែលមានព្រះមហាក្សត្រទ្រង់ប្រតិបត្តិតាមរដ្ឋធម្មនុញ្ញនិងគោរពតាមលទ្ធិប្រជាធិបតេយ្យសេរីពហុបកទោះជាយ៉ាងណាក្រោយពីរបបលហ៊ុនសែនរំលាយគណៈបកសង្គ្រោះជាតិកាលពីឆ្នាំ2017មកកម្ពុជាបានក្លាយជារបបឯកបកដោយស្ថាប័នជាតិទាំងអស់ត្រូវស្ថិតនៅក្រោមការគ្រប់គ្រងរបស់គណៈបកប្រជាជនកម្ពុជាផ្ដាច់មុខទាក់ទងនឹងបញ្ហានេះបណ្ឌិតសេនស៊ូរីសង្កេតឃើញថារយៈពេល4ឆ្នាំដែលគណៈបកប្រជាជនកម្ពុជាដឹកនាំបែបជិះសេះលែងដៃធ្វើឲ្យធនធានធម្មជាតិរងការបំផ្លិចបំផ្លាញសិទ្ធិសេរីភាពបរិវត្តរងការរឹតបន្តឹងធ្ងរបណ្ដាអង្គការសង្គមស៊ីវិលអ្នកដែលសាគមអឺរ៉ុបដែលរដ្ឋសភាអឺរ៉ុបហ្នឹងក៏និយាយអំពីការឲ្យកម្ពុជាហ្នឹងងាកត្រឡប់មកកលងជាតិបតៃរក្សាការគោរពសិទ្ធិមនុស្សអីជាដើមក៏ប៉ុន្តែអ្វីដែលសំខាន់ហ្នឹងនៅពេលដែលសង្គ្រោះជាតិអវតមាន4ឆ្នាំនេះយើងឃើញថាមានឃើញគណៈបព្វជិជនហ្នឹងថាដូចជាជិះសេះលែងដៃយើងប្រើពាក្យសាមញ្ញថាជិះសេះលែងដៃធ្វើអីដោយមិនខ្វល់ពីការរិះគន់ឆ្លើយតបនឹងការលើកឡើងនេះលោកសុងអេសានបដិសេធថាគណៈបកកាន់អំណាចដឹកនាំប្រទេសដោយមានការគាំទ្រពីប្រជាតាមរយៈការបោះឆ្នោតលោកថាទោះបីជាពេលនេះគ្មានគណៈបកសង្គ្រោះជាតិក៏ដោយក៏មានគណៈបកជា20ទៀតកំពុងតែធ្វើសកម្មភាពនយោបាយលោកសុងអេសានបានចាត់ទុកគណៈបកសង្គ្រោះជាតិបានខ្លាយទៅជាខ្មោចទៅហើយគឺមិនអាចរស់ឡើងវិញបានទេគណៈបកធំតូចចាស់ខ្ចីអីក្មេងអីអានោះវាស្ថិតតែស្មារតីព្រះចំពោះមុខច្បាប់ថាគណៈបកមួយបកមួយមិនមែនគណៈបកប្រឆាំងកន្លងទៅថាធំជាងគេមានអាណាព្រីបដានឯណាអានឹងចំស្មើគ្នាចំពោះមុខច្បាប់តុលាការកំពូលនៃរបបលហ៊ុនសែនបានសម្រេចរំលាយគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី16វិច្ឆិកាឆ្នាំ2017តាមបំណងរបស់លហ៊ុនសែនចង់បានដែលចាប់ប្រកាន់ប្រធានគណៈបកប្រឆាំងគឺលោកកឹមសុខាថាក្បត់ជាតិក្រៅពីរំលាយគណៈបកតុលាការកំពូលក៏បានហាមសិទ្ធិថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិចំនួន118រូបមិនឲ្យធ្វើនយោបាយរយៈពេល5ឆ្នាំការវិវត្តស្ថានភាពនយោបាយមកដល់ពេលនេះយ៉ាងហោចណាស់មានមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិជាង20នាក់ដែលជាប់បម្រាមបានសុំសិទ្ធិធ្វើនយោបាយឡើងវិញ
និងមានអ្នកខ្លះបានតែបង្កើតគណៈបកនយោបាយដល់កើតចាញ់ពីអតីតមន្ត្រីគណៈបកសង្គ្រោះជាតិហើយពួកគេមួយចំនួននោះកំពុងត្រៀមខ្លួនចូលរួមការបោះឆ្នោតនៅពេលខាងមុខទោះជាយ៉ាងណាក៏ដោយបរិបទរនៅរិទ្ធិភំពេញម្នាក់លោកអែមសុភារៈដែលធ្លាប់គាំទ្រគណៈបកសង្គ្រោះជាតិបានប្រាប់អាស៊ីសេរីថាលោកមិនចាប់អារម្មណ៍នឹងគណៈបកនយោបាយទាំងនោះទេមានតែគណៈបកសង្គ្រោះជាតិទេដែលជាក្តីសង្ឃឹមដល់លោកនិងបរិបទផ្សេងទៀតក្នុងការផ្លាស់ប្តូររបបដឹកនាំនៅកម្ពុជានៅពេលបច្ចុប្បន្នយើងមិនចាំបាច់ទៀមទាតូចតូចមកវិញខ្ញុំអត់ចង់បានអញ្ចឹងគឺខ្ញុំចង់ទៀមទាតែសង្គ្រោះជាតិមកវិញបងមិនចង់ឲ្យទៅជាមួយជាពីរអញ្ចឹងខ្ញុំមិនថាខ្ញុំមិនថាជាពលរដ្ឋដទៃទៀតទេព្រោះគាត់ក៏អាចគិតដូចខ្ញុំខ្លះដែរគាត់អត់ចង់ឃើញជាមួយជាពីរអញ្ចឹងបងគណៈបកសង្គ្រោះជាតិបានចេញសេចក្តីថ្លែងការណ៍ដោយលើកឡើងពីការរំលាយគណៈបកសង្គ្រោះជាតិ4ឆ្នាំមកនេះថាគឺជាការសម្លាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាគណៈបកនេះលើកឡើងទៀតថាការបំផ្លាញឆន្ទៈប្រជាពលរដ្ឋបែបនេះមិនបានផ្ដល់ផលចំណេញអ្វីដល់កម្ពុជានោះទេផ្ទុយទៅវិញរបបលន់សែនបានប្រឈមនឹងគំនាបតនកម្មពីសហគមន៍អន្តរជាតិពិសេសសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកដែលចម្រាញ់ឲ្យរបបនេះងាកមកស្ដារលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញគណៈបកសង្គ្រោះជាតិក៏អំពាវនាវទៅសហគមន៍អន្តរជាតិបន្តដាក់គំនាបនិងតនកម្មទៅរបបលហ៊ុនសែនថែមទៀតដើម្បីឲ្យរបបលហ៊ុនសែនទម្លាក់ចោលការចោទប្រកាន់និងផ្ដាល់សិទ្ធិសេរីភាពពេញលេញជូនលោកកម្មសខានិងអ្នកទោសមនសិការទាំងអស់ដោយឥតលក្ខខណ្ឌបរដ្ឋទាមទារឲ្យផ្ដាល់នីតិសម្បទាឲ្យគណៈបកសង្គ្រោះជាតិស្ដារលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនិងត្រូវរៀបចំការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌ដោយមានការចូលរួមពីគណៈបកប្រឆាំងដ៏ធំជាងគេគឺគណៈបកសង្គ្រោះជាតិខ្ញុំទីនសាការីយ៉ាអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនលោកអ្នកនាងកញ្ញាប្រិមិត្តអ្នកស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចាលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីចាដំណើរគ្នានឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះតាមរយៈវិទ្យុរលកធាតុអាកាសខ្លី SW តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចាសសូមអរគុណចូលនៅនាងជាទីមេត្រីងាកទៅព័ត៌មានតកតងនឹងក្តីក្តាំនៅតុលាការវិញម្ដងសាច់ញាតិមេធាវីកាពីក្តីនិងមន្ត្រីសង្គមស៊ីវិលរិះគន់តុលាការក្រុងភ្នំពេញថាសម្រេចក្តីដោយអយុត្តិធម៌ការលើកឡើងនេះក្រោយពេលដែលសាលាដំបងរាជធានីភ្នំពេញបដិសេធសំណើសុំនៅក្រៅឃុំរបស់សកម្មជនគណៈបក្សសង្គ្រោះជាតិចំនួន14នាក់ចាអ្នកស្រីខែសុនងរាយការណ៍ព័ត៌មាននេះតុលាការក្រុងភ្នំពេញមិនអនុញ្ញាតឲ្យសកម្មជនគណៈបកប្រឆាំងអាចនៅក្រៅឃុំបណ្ដោះអាសន្នឡើយទោះបីជាអ្នកទាំងនោះបានជាប់ឃុំជិត2ឆ្នាំមកហើយទាំងមិនទាន់ជំនុំជម្រះក្តីដើម្បីរកឃើញថាពួកគេមានទោសឬគ្មានទោសក្តីប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃសាលាដំបងរាជធានីភ្នំពេញលោកចៅក្រមរស់ពិសិដ្ឋបដិសេធសំណើសុំនៅក្រៅឃុំសកម្មជនគណៈបកប្រឆាំងទាំង14នាក់ប៉ុន្តែចៅក្រមរូបនេះមិនបានបញ្ជាក់អំពីមូលហេតុច្បាស់លាស់នៃការសម្រេចនេះទេមេធាវីការពារក្តីឲ្យសកម្មជនទាំង14នាក់គឺលោកសំសុគង្គនិយាយថាលោកខកចិត្តចំពោះការសម្រេចបែបនេះព្រោះកូនក្តីរបស់លោកទាំងនោះមានលក្ខណៈគ្រប់គ្រាន់អាចនៅក្រៅឃុំបានលោកមេធាវីរិះគន់ថាការបន្តឃុំខ្លួនបែបនេះមិនត្រឹមត្រូវតាមនីតិវិធីនៃការឃុំខ្លួននិងប៉ះពាល់ធ្ងន់ធ្ងរដល់សិទ្ធិសេរីភាពអ្នកជាប់ឃុំទាំងនោះលោកបន្តទៀតថាកូនក្តីរបស់លោកភៀកច្រើនមានបញ្ហាសុខភាពហើយពួកគេបានជាប់ពន្ធនាគារប្រមាណ2ឆ្នាំមកហើយសិតតែ2ឆ្នាំបានហើយក្នុងក្រមតិរិទ្ធិប្រមតនឹងគឺវាហួសនីតិវិធីនៃការឃុំខ្លួនហើយអ្វីដែលយើងឃើញថាពួកគាត់អះអាងដែលហ៊ានសន្យាថានឹងមិនរត់គេចវេះមិនដូរនៅឋានមិនចេញទៅក្រៅនឹងអានេះជាចំណុចមួយដែលត្រូវតឡាការគួរតែពិចារណាដើម្បីឲ្យពួកគាត់នៅក្រៅឃុំនៅសារនេះជាការធានាមួយដែលបង្ហាញថានៅពេលដែលដោះលែងនៅក្រៅឃុំមិនប៉ះពាល់ទៅនឹងវត្តមាននីតិវិធីនៃតឡាការទេសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី17ខែវិច្ឆិកាបានបើកសវនាការករណីសំណើក្រៅឃុំរបស់សកម្មជនគណៈបក្សសង្គ្រោះជាតិចំនួន14នាក់តាមសំណើមេធាវីការពារក្តីក្រោយពីពួកគេជាប់ឃុំនៅពន្ធនាគារជិត2ឆ្នាំក្នុងសំណុំរឿងរួមគំនិតក្បត់ញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងញុះញង់មិនឲ្យយុធិនស្ដាប់បង្គាប់សកម្មជនទាំងនោះរួមមានលោកកៅថៃលោកញ៉ែមវ៉ាន់លោកសុនធុនលោកខឹមភៀណាលោកយឹមសារ៉េតលោកកកកំភៀនិងមនុស្សមួយចំនួនទៀត
សវនាការនេះក៏មានការខ្លំមើលពីក្រុមសាច់ញាតិសកម្មជនអង្គការសង្គមស៊ីវិលលោករងឈុនដែលទៅចាញ់ពីពន្ធនាគារនិងសកម្មជនគណៈបកសង្គ្រោះជាតិផ្សេងទៀតក្រោយតុលាការបន្តឃុំខ្លួនសកម្មជនទាំង14នាក់សាច់ញាតិសកម្មជនបកដែលចូលមកខ្លំមើលតុលាការមានការខកចិត្តដោយអ្នកខ្លះស្ទើរតែខ្យល់កវិលមកចង់ដួលនៅមុខតុលាការកូនប្រុសសកម្មជនគណៈបកប្រឆាំងលោកកៅថៃគឺលោកកៅសួរដែលបានចូលរួមស្ដាប់សវនាការដែរនោះប្រាប់វិទ្យុអាស៊ីសេរីថាលោករន្ធត់ចិត្តអាណិតឪពុកដែលកំពុងមានជំងឺប៉ុន្តែតុលាការមិនអនុញ្ញាតឲ្យចេញក្រៅពន្ធនាគារដើម្បីព្យាបាលជំងឺលោកឯដឹងទៀតថាសប្តាហ៍ថ្ងៃឪពុកគាត់មានជំងឺរលាកបំពង់កធ្ងន់ធ្ងរឡើងជាតិអាស៊ីតនិងឈឺក្រពះជាដើមគាត់ត្រូវការព្យាបាលក្រៅពន្ធនាគារដើម្បីថែទាំសុខភាពគាត់ហើយនៅក្នុងពន្ធនាគារមិនអាចមានឧបករណ៍ដូចបែបខាងក្រៅទេបាទមានការសោកស្ដាយដែលតុលាការបានបាក់ខ្សែឲ្យឪពុករបស់ខ្ញុំនៅក្រៅឃុំជំវិញការសម្រេចបែបនេះរបស់តុលាការវិទ្យុអាស៊ីសេរីមិនអាចសុំបំភ្លឺបន្ថែមពីប្រធានតុលាការសាលាដំបងរាជធានីភ្នំពេញលោកតាន់សុនឡាយបាននៅឡើយទេនៅថ្ងៃទី17ខែវិច្ឆិកាដោយឡែកអ្នកណែនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានលើកឡើងដដែលថាការសម្រេចរបស់តុលាការថាដោះលែងឬមិនដោះលែងអ្នកជាប់ឃុំណាម្នាក់គឺជាឆន្ទានុសិទ្ធិរបស់តុលាការអ្នកណែនាំពាក្យដដែលសរសេរលើបណ្ដាញសង្គមទំនាក់ទំនង Telegram ថាពេលនៅក្នុងគុកម្នាក់សុទ្ធតែឈឺដល់ពេលចេញពីគុកសុទ្ធតែក្លាហានហើយអត់មានឈឺអីទេជុំវិញរឿងនេះនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតសង្កេតឃើញថាសំណុំរឿងសកម្មជនបកប្រឆាំងទាំង14នាក់ជាប់ទាក់ទងទៅនឹងរឿងនយោបាយច្រើនជាងការអនុវត្តច្បាប់មន្ត្រីសង្គមស៊ីវិលរូបនេះយល់ថាតុលាការឬស្ថាប័នពាក់ព័ន្ធគួរអនុញ្ញាតឲ្យអ្នកទាំងនោះបាននៅក្រៅឃុំដើម្បីជាការបន្ធូរបន្ថយបរិយាកាសនយោបាយនិងការគោរពសិទ្ធិមនុស្សខណៈកម្ពុជានឹងក្រុងធ្វើជាប្រធានអាស៊ាននាឆ្នាំ2022ខាងមុខលោកបន្តថាបើសកម្មជននយោបាយនិងសកម្មជនសង្គមនៅតែបន្តជាប់ឃុំតទៅទៀតมันបានផ្ដល់ផលប្រយោជន៍ល្អដល់រដ្ឋាភិបាលនោះទេគឺតែចំណិតនិងពិចារណាទៅលើរឿងទាំងអស់ទាំងនេះហើយរឿងសំខាន់ដែលការរីកគន់ថាការចាប់ការគុំខ្លួនលើកសម្ជននៃអតីតកណបខាងកឡោមកនោះវាជារឿងនយោបាយច្រើនជាងការរបស់ច្បាប់លោកមេធាវីសំសង្គងឲ្យដឹងថាលោកនឹងជួបកូនក្តីរបស់លោកនៅពន្ធនាគារដើម្បីសម្រេចថានឹងរកមធ្យោបាយតាមផ្លូវច្បាប់យ៉ាងណាទៀតអាចឲ្យពួកគេបាននៅក្រៅឃុំលោកឲ្យដឹងដែរថាសាលាដំបូងរាជធានីភ្នំពេញក្រុងនឹងបើកសវនាការអង្គសេចក្តីដើម្បីសម្រេចថាសកម្មជនទាំង14នាក់នោះមានទោសឬគ្មានទោសនៅថ្ងៃទី7និងថ្ងៃទី9ខែធ្នូខាងមុខពួកគេត្រូវបានសមត្ថកិច្ចចាប់ខ្លួនអំឡុងព្រឹត្តិការណ៍មាតុភូមិនិវត្តន៍លោកសំរងស៊ី9វិច្ឆិកាឆ្នាំ2019ចានាងខ្ញុំខែសុណងវ៉ាឈូអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonជាលោកអ្នកនាងជាទីមេត្រីមេដឹកនាំសហជីពលោករងឈុនបានចាប់ផ្ដើមការងារការពារសិទ្ធិមនុស្សដោយមិនបងអង់ឡើយស្របពេលដែលក្រុមយុវជនដែលទើបតែបានចេញពីពន្ធនាគារដែរនោះក្រុងនឹងធ្វើសកម្មភាពនាពេលឆាប់ៗនេះដែរមន្ត្រីសង្គមស៊ីវិលថាទាំងលោករងឈុននិងក្រុមសកម្មជនដទៃទៀតនៅតែមានសិទ្ធិពេញលេញក្នុងការធ្វើការងារសង្គមទោះបីជាត្រូវស្ថិតនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការយ៉ាងណាក៏ដោយការចាប់ដាក់ពន្ធនាគាររយៈពេលជាង1ឆ្នាំនិងការដាក់ឲ្យស្ថិតក្រោមការត្រួតពិនិត្យរយៈពេល3ឆ្នាំបន្ថែមនោះមិនអាចបំបាក់ឆន្ទៈបម្រើសង្គមនិងការពារសិទ្ធិពលរដ្ឋរបស់លោករងឈុនបានឡើយលោកបានចាប់ផ្ដើមការងារឡើងវិញក្នុងរយៈពេលតែប៉ុន្មានថ្ងៃក្រោយចេញពីពន្ធនាគារដែលការងារទាំងនោះរួមមានការចូលរួមកិច្ចប្រជុំកម្រិតអន្តរជាតិស្ដីពីបញ្ហាសិទ្ធិការងារការផ្ដល់សម្ភាសជាមួយអ្នកសារព័ត៌មានជាតិអន្តរជាតិនឹងការតាមដានសវនាការសំណុំរឿងរបស់សកម្មជននយោបាយជាដើមប្រធានសហភាពសហជីពកម្ពុជាលោករងឈុនប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី17ខែវិច្ឆិកាថាការជាប់ឃុំជាង1ឆ្នាំមកនេះធ្វើឲ្យលោកខកខានការងារជាច្រើនទាក់ទងនឹងបញ្ហាសិទ្ធិការងារសិទ្ធិមនុស្សទូទៅនិងបញ្ហាសង្គមដទៃទៀតលោកបញ្ជាក់ថានេះជាពេលវេលាដែលលោកត្រូវបំពេញការងារទាំងនោះឡើងវិញហើយទោះជាតុលាការដាក់លក្ខខណ្ឌតឹងរឹងលើរូបលោកក៏ដោយយើងត្រូវតែធ្វើទោះបីមានការហត់នឿយបន្តិចបន្តួចហើយយើងត្រូវតែលះបង់ដើម្បីធ្វើម៉េចទៅការពារហើយស្វាស្វែងរកអនាគតទៅធរក៏ដូចជាសេរីភាពជាពិសេសទៅដល់អ្នកដែលកំពុងតែជាប់បឃុំដែលមិនទាន់បានទទួលសេរីភាពអពាក់កដាលដោយឡែកក្រុមយុវជនខ្មែរថាវរៈវិញពួកគេក៏គ្រោងធ្វើសកម្មភាពទាមទារយុត្តិធម៌សង្គមនាពេលឆាប់ៗខាងមុខនេះដែរទោះជាតុលាការបន្តគៀបសង្កត់សិទ្ធិសេរីភាពរបស់ពួកគេយ៉ាងណាក្តីស្ថាបនិកក្រុមយុវជនខ្មែរថាវរៈលោកហ៊ុនវណ្ណៈថ្លែងថា
ការងារដំបូងដែលក្រុមរបស់លោកនឹងធ្វើគឺទាមទារឲ្យមានការកែតម្រង់របៀបគ្រប់គ្រងពន្ធនាគារលោកបញ្ជាក់ថាយុទ្ធនាការនេះនឹងចាប់ផ្ដើមនៅពេលឆាប់ៗនេះបន្ទាប់ពីសមាជិកទាំងអស់មានសុខភាពផ្លូវកាយនិងផ្លូវចិត្តល្អឡើងវិញលក្ខខណ្ឌដាក់ពួកខ្ញុំឲ្យស្ថិតក្រោមការត្រួតពិនិត្យហ្នឹងគឺរយៈពេល2ឆ្នាំហើយក្នុងលក្ខខណ្ឌហ្នឹងมันបានចែងឬក៏มันបាននិយាយថាហាមពួកយើងក្នុងការសម្ដែងមតិទេអញ្ចឹងខ្ញុំថាការសម្ដែងមតិក្នុងរូបភាពណាមួយដែលមិនមានអំពើហិង្សានេះជារឿងដែលប្រជាពលរដ្ឋខ្មែរអាចធ្វើបានគ្រប់គ្រប់គ្នាតុលាការរបបលោកហ៊ុនសែនបានដោះលែងលោករងឈុនយុវជនខ្មែរថាវរៈយុវជនមេដាធម្មជាតិសកម្មជននយោបាយនិងសមាជិកសង្គមស៊ីវិលសរុប27នាក់នៅក្នុងរយៈពេល2សប្តាហ៍ចុងក្រោយនេះប៉ុន្តែពួកគាត់ភ័យច្រើននៅជាប់លក្ខខណ្ឌត្រួតពិនិត្យតាមផ្លូវតុលាការចន្លោះពី2ឆ្នាំទៅ3ឆ្នាំបន្ថែមទៀតដែលធ្វើឲ្យសេរីភាពរបស់ពួកគាត់នៅតែស្ថិតនៅក្រោមការគាបសង្កត់ដដែលជុំវិញការចាប់ផ្ដើមធ្វើសកម្មភាពឡើងវិញរបស់អ្នកទោសមនសិការទាំងនេះវិទ្យុអាស៊ីសេរីបានតាក់ទងប្រធានតុលាការក្រុងភ្នំពេញលោកតាំងស៊ុនឡាយដើម្បីសាកសួររឿងនេះតែលោកប្រាប់ថាកំពុងជាប់រវល់ប្រជុំរីឯអ្នកនាំពាក្យតុលាការក្រុងភ្នំពេញលោកអ៊ីរិនវិញទូរស័ព្ទចូលតែពុំមានអ្នកទទួលចំណែកអ្នកនាំពាក្យតំណាងអัยការអមតុលាការក្រុងភ្នំពេញលោកប្លង់សុផលវិញលោកមិននិយាយអ្វីនោះទេក្រោមហេតុផលថាលោកមិនមែនជាអ្នកនាំពាក្យតុលាការទាំងមូលទោះជាយ៉ាងណាប្រធានគណៈកម្មាធិការតស៊ូមតិនៃបណ្ដាញយុវជនកម្ពុជាលោកហេងកំហុងសាទរការវិលត្រឡប់មកកាន់ការងារការពារសិទ្ធិមនុស្សយុត្តិធម៌សង្គមនិងការពារផលប្រយោជន៍សាធារណៈរបស់លោករងជននិងសកម្មជនដទៃទៀតលោកបញ្ជាក់ថាសកម្មភាពទាំងនោះគឺជារឿងត្រឹមត្រូវតាមច្បាប់សកម្មភាពរបស់ពួកគាត់ដើម្បីជួបជុំជជែកពិភាក្សាពីបញ្ហាសង្គមពីអីហ្នឹងបាទគឺជាការអនុវត្តសិទ្ធិពលរដ្ឋទៀតដែលមនុស្សគ្រប់រូបហ្នឹងត្រូវតែអនុវត្តបាទពីព្រោះពួកគាត់ក៏ដូចជាពលរដ្ឋផ្សេងទៀតដែរគឺជាផ្នែកមួយនៃសង្គមដែលសុទ្ធសឹងតែត្រូវការមានមុខរបរមានការងារសម្រាប់ខ្លួនឯងហើយនឹងបញ្ចេញកម្លាំងពលកម្មដើម្បីជួយទៅសង្គមជាតិបាទមកដល់ពេលនេះមានសកម្មជននយោបាយសកម្មជនសង្គមសមាជិកសង្គមស៊ីវិលនិងអ្នករិះគន់រដ្ឋាភិបាលសរុបជាង60នាក់កំពុងជាប់ឃុំនៅក្នុងពន្ធនាគារនៅឡើយដោយពួកគេភាកច្រើនរងការចោទប្រកាន់ពីបទញុះញង់និងរួមគំនិតក្បត់ដែលជាបទចោទមានចរិតនយោបាយនេះបើផ្អែកតាមអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ក្រុមអង្គការសង្គមស៊ីវិលជាតិអន្តរជាតិអង្គទូតបរទេសនិងអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិនៅតែទាមទារឲ្យរបបលោកហ៊ុនសែនទម្លាក់ចោលបទចោទប្រកាន់និងដោះលែងអ្នកទាំងនោះឲ្យមានសេរីភាពវិញជាងនេះទៅទៀតពួកគេបន្តអំពាវនាវដល់របបសពថ្ងៃឲ្យបញ្ឈប់ការប្រើប្រាស់តុលាការជាឧបករណ៍បង្ក្រាបលើសិទ្ធិសេរីភាពពលរដ្ឋតទៅទៀតដោយត្រូវជំនួសមកវិញនៃការគោរពលិខិតតុលាការជាតិនិងអន្តរជាតិទាំងឡាយស្ដីពីសិទ្ធិមនុស្សដែលខ្លួនបានទទួលស្គាល់ចូលនៅនាងជាទីមេត្រីតេតតងនឹងការតាមចាប់អ្នកទោសដែលហាយគុករត់គេចខ្លួននៅខេត្តស្ទឹងត្រែងវិញម្ដងស្នងការនគរបាលខេត្តស្ទឹងត្រែងលោកអូតស៊ីវថាប្រាប់សារព័ត៌មានក្នុងស្រុកកាលពីថ្ងៃទី17ខែវិច្ឆិកាម្សិលមិញថាសមត្ថកិច្ចចាប់បានអ្នកទោសរត់គេចខ្លួនចំនួន2នាក់ចុងក្រោយបន្ថែមទៀតសរុប7នាក់នោះបានមកវិញហើយអ្នកទោសទាំង2នាក់នោះត្រូវបានសមត្ថកិច្ចចាប់បាននៅភូមិកោះហឹបឃុំអូស្វាយស្រុកបូរីអូស្វាយសែនជ័យបន្ទាប់ពីបានស្រាវជ្រាវអស់រយៈពេលជាង1សប្តាហ៍ពួកគេគឺជាជនជាតិខ្មែរនឹងឡាវជាប់ពាក់ព័ន្ធនឹងបទល្មើសគ្រឿងញៀននិងបទលួចដែលភៀកច្រើនតុលាការកាត់ឲ្យជាប់ពន្ធនាគារពី20ឆ្នាំទៅអស់មួយជីវិតស្នងការដ្ឋាននគរបាលខេត្តស្ទឹងត្រែងបានប្រកាសថាកាលពីម៉ោង3ទៀបភ្លឺថ្ងៃទី8ខែវិច្ឆិកាមានអ្នកទោស7នាក់បានវាយទម្លាយជញ្ជាំងគុកដោយប្រើប្រដាប់ខួងដៃត្រសេះកំណាត់ឈើនិងមានខ្នើយភួយដើម្បីទប់មិនឲ្យឮសំឡេងខ្លាំងរួចនាំគ្នារត់គេចខ្លួនពន្ធនាគារខេត្តស្ទឹងត្រែងធ្លាប់មានករណីអ្នកទោស5នាក់លួចរត់គេចខ្លួនម្ដងដែរកាលពីឆ្នាំ2018ប៉ុន្តែសមត្ថកិច្ចបានដេញចាប់អ្នកទោសទាំងនោះមកវិញបានតកតងនឹងការចាប់បានអ្នកទោសហៃគុកទាំងអស់មកវិញនេះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានសាទរជោគជ័យនេះលោកសរសេរនៅលើ Facebook បញ្ជាក់ថាដំណើរការអធិការកិច្ចចំពោះបញ្ហាដែលកើតឡើងធ្វើឲ្យជន់ជាប់ឃុំរត់រួចពីពន្ធនាគារនោះគឺនៅកំពុងដំណើរការនៅឡើយហើយអាជ្ញាធរនឹងធ្វើកិច្ចការនេះប្រកបដោយការទទួលខុសត្រូវនិងតម្លាភាពរ
លោកអ្នកនាងប្រិមិត្តជាទីមេត្រីចាលោកអ្នកនាងកំពុងតាមដានការផ្សាយរបស់ VTV Asia សេរីចាផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសមាជិកនៃក្រុមយុវជនខ្មែរថាវរៈម្នាក់គឺកញ្ញាអេងម៉ាឡៃហៅសូមេតាធ្លាក់ខ្លួនឈឺធ្ងន់ក្រោយពេលចេញពីពន្ធនាគារមកវិញសុខភាពកញ្ញាទ្រុឌទ្រោមនៅពេលនេះបណ្ដាលមកពីការរស់នៅក្នុងពន្ធនាគារដែលមានសភាពចង្អៀតណែនថប់គ្មានខ្យល់ចេញចូលរងសម្ពាធផ្លូវកាយនិងផ្លូវចិត្តជាដើមតើកញ្ញាមានសំណុំពរនិងចង់ឃើញរដ្ឋាភិបាលកែលម្អស្ថានភាពរស់នៅរបស់អ្នកជាប់ក្នុងពន្ធនាគារនោះយ៉ាងដូចម្តេចខ្លះចាលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ពឹស្ដាជុំវិញរឿងនេះនៅពេលបន្តិចទៀតនេះលោកអ្នកនាងកញ្ញាជាទីមេត្រីចាព័ត៌មានតកតងនឹងបញ្ហាគ្រឿងញៀនឯនេះវិញអញ្ញាធននៃមន្ទីរប្រឆាំងគ្រឿងញៀនសហការជាមួយនឹងសមត្ថកិច្ចគយនិងរដ្ឋកោប្រចាំអាកាសយានដ្ឋានអន្តរជាតិភ្នំពេញចាប់ខ្លួនស្ត្រីជនជាតិថៃម្នាក់ដែលដឹកជញ្ជូនគ្រឿងញៀនឆ្លងដែនចូលកម្ពុជាស្ត្រីជនជាតិថៃដែលអញ្ញាធនចាប់ខ្លួនបាននោះមានឈ្មោះថាស៊ីនីសៃសុវណ្ណអាយុ62ឆ្នាំដោយបានដកហូតគ្រឿងញៀនប្រភេទកាកូអ៊ីនទម្ងន់ជាង1គីឡូក្រាមលាក់បង្កប់នៅបាតវ៉ាលីបច្ចុប្បន្នជនសង្ស័យព្រមទាំងវត្ថុតាងត្រូវបានអាជ្ញាធរប្រឆាំងការជួញដូរគ្រឿងញៀនកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញតាមច្បាប់ពាក់ព័ន្ធនឹងបញ្ហានេះប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយងកំឯងយល់ឃើញថាបញ្ហាគ្រឿងញៀនកាន់តែកើនឡើងដែលជារឿងគួរឲ្យបារម្ភសម្រាប់កម្ពុជាដោយសារតែខ្វះវិធានការសកម្មភាពដែលមានប្រសិទ្ធភាពក្នុងការប្រយុទ្ធប្រឆាំងគ្រឿងញៀននិងមូលហេតុសំខាន់ៗមួយចំនួនទៀតគឺមន្ត្រីដែលមានអំណាចមួយចំនួនលួចខុបខិតជាមួយនឹងអក្រិតជនបញ្ហាគ្រឿងញៀនដែលបង្កវិនិច្ឆ័យតាមជាតិសាសទៅដល់យុវជនវាមានសង្គមកាន់តែធំជាងមុនវារីករាលដាលរហូតដល់ជនបទកាលពីមុនយើងឃើញថាវាមានតែនៅទីក្រុងទីប្រជុំជនលោកស្នើឲ្យអាជ្ញាធរពង្រឹងអនុវត្តច្បាប់ដោយដាក់ទោសទណ្ឌលើមន្ត្រីណាដែលពាក់ព័ន្ធករណីជួញដូរគ្រឿងញៀនឲ្យបានធ្ងន់ធ្ងរតាមច្បាប់បញ្ហាគ្រឿងញៀនត្រូវបានគេចាត់ទុកថាជាវិបត្តិសង្គមធ្ងន់ធ្ងរមួយនៅកម្ពុជានាពេលបច្ចុប្បន្នក្នុងរយៈពេល9ខែឆ្នាំ2021នេះអាជ្ញាធរកម្ពុជាបានឃាត់ខ្លួនជនសង្ស័យពាក់ព័ន្ធនឹងគ្រឿងញៀនជិត 10,000 នាក់និងគ្រឿងញៀនសរុបជាង1តោនក្នុងចំណោមជនសង្ស័យទាំងនោះមានមនុស្សជាង 6,000 នាក់ក្នុងចំណោមជនសង្ស័យទាំងនោះមានមនុស្សជាង 6,000 នាក់ជាប់ពាក់ព័ន្ធនឹងការជួញដូរគ្រឿងញៀនហើយមនុស្សជាង 3,000 នាក់រួមទាំងជនបរទេស 217 នាក់ទៀតពាក់ព័ន្ធនឹងការប្រើប្រាស់គ្រឿងញៀនអគ្គនាយកដ្ឋានអន្តោប្រវេសន៍ក្រសួងមហាផ្ទៃបានបណ្តេញជនជាតិចិនសរុប75នាក់ក្នុងនោះមានស្ត្រីចំនួន8នាក់ក្នុងរយៈពេល3ខែនៅដើមឆ្នាំ2021នេះចលនានាងជាទីមេត្រីសេចក្តីរាយការណ៍តកតងនឹងការការពារធនធានសមុទ្រឯណោះវិញមន្ត្រីសង្គមស៊ីវិលនិងក្រុមយុវជនទាមទារឲ្យអាជ្ញាធរខេត្តកែបស្រាយបំភ្លឺករណីបណ្តែតបណ្តោយឲ្យមានសកម្មភាពចាក់ដីរំលោភយកឆ្នេរសមុទ្របំពានច្បាប់ពួកគេសង្កេតឃើញថាឆ្នេរអង្កោលទំហំជិត2ហិកតាត្រូវបានជនល្មើសលួចចាក់ដីរំលោភយកធ្វើជាទ្រព្យបុគ្គលអស់ជាច្រើនខែមកហើយពុំមានអាជ្ញាធរទប់ស្កាត់នៅឡើយទេជាលោកទីនសកាជាមានសេចក្តីរាយការណ៍ដាច់ដោយឡែកមួយទៀតអំពីរឿងនេះមន្ត្រីអង្គការសង្គមស៊ីវិលនិងក្រុមយុវជនជំរុញឲ្យអាជ្ញាធរខេត្តកែបទប់ស្កាត់និងរុះរើជាបន្តចំពោះសកម្មភាពចាក់ដីលុបឆ្នេរខ្សាច់អង្កោលនិងហុំព័ទ្ធរបងថ្មដើម្បីរំលោភយកទ្រព្យសម្បត្តិរបស់រដ្ឋស្ថិតនៅក្នុងឃុំអង្កោលស្រុកដំណាក់ចង្អើពួកគេទម្លាក់កំហុសបញ្ហានេះថាជាការធ្វេសប្រហែសរបស់អាជ្ញាធរខេត្តកែបប្រធានផ្នែកកម្មវិធីស្រាវជ្រាវនិងតស៊ូមតិនៃសមាគមបណ្ដាញយុវជនកម្ពុជា CYN លោកហេងកំហុងស្នើឲ្យអាជ្ញាធរខេត្តកែបបកស្រាយរឿងនេះឲ្យបានច្បាស់លាស់ព្រោះការរំលោភយកដីឆ្នេរសមុទ្រដែលជាទ្រព្យសាធារណៈរបស់រដ្ឋគឺជាទង្វើល្មើសច្បាប់លោកបញ្យលថាឆ្នេរសមុទ្រជាកម្មសិទ្ធិរបស់ពលរដ្ឋដែលការពារដោយច្បាប់គឺគ្មានបុគ្គលណាម្នាក់មានសិទ្ធិទៅរំលោភបំពានជាដាច់ខាតលោកសង្កត់ធ្ងន់ថាអាជ្ញាធរមានសមត្ថកិច្ចត្រូវរុះរើសំណងខុសច្បាប់ទាំងនេះនិងត្រូវឃាត់ខ្លួនអ្នកពាក់ព័ន្ធមកទទួលខុសត្រូវចំពោះមុខច្បាប់អញ្ញាធរគួរតែមានការធ្វើបកស្ការបកស្រាយបាទពីព្រោះអីការលុបសមុទ្រដែលជាកម្មសិទ្ធិរួមបាទបើខណៈយើងនិយាយអំពីកម្មសិទ្ធិសាធារណៈរបស់រដ្ឋមានន័យថាជាកម្មសិទ្ធិរួមរបស់ប្រជាពលរដ្ឋដែលអាចប្រើប្រាស់អាស្រ័យផលឬក៏ដំណើរកំសាន្តនៃលេងរួមគ្នាបានដោយពុំមែនកាន់កាប់ដោយបុគ្គលណាម្នាក់ដូច្នេះហើយក៏ត្រូវតែបញ្ឈប់ពួកគាត់ជាបន្ទាន់ហើយធ្វើការខាត់ខ្លួនអ្នកពាក់ព័ន្ធដើម្បីសាកសួរចម្លើយអនុវត្តតាមនីតិវិធីច្បាប់កាលពីដើមសប្តាហ៍នេះក្រុមយុវជនមួយក្រុមរស់នៅរាជធានីភ្នំពេញបានប្រទះស្នាក់កិច្ចនៅខេត្តកែបប្រទះឃើញកំណាត់ផ្លូវមួយខ្សែមានប្រវែងជាង10ម៉ែត្របណ្ដោយរាប់រយម៉ែត្រ
ទំហំជិត2ហិកតាសង់លយចូលមាត់សមុទ្រនិងមានរបងថ្មកម្ពស់ជាង2ម៉ែត្រហ៊ុំព័ទ្ធនៅតំបន់ឆ្នេរអង្កោលស្ថិតនៅក្នុងឃុំអង្កោលស្រុកដំណាក់ចង្អើពលរដ្ឋរស់នៅតំបន់នោះប្រាប់យុវជនថាអ្នកដែលរំលោភបំពានឆ្នេរសមុទ្រឈ្មោះអង្គវងវត្តបម្រើការងារនៅក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុវិទ្យុអសិរ័យមិនអាចតាក់ទងលោកអង្គវងវត្តនិងអ្នកនាំពាក្យក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកមាសសុកសេនសានដើម្បីសូមអត្ថាធិប្បាយជំវិញនឹងការចាប់ប្រកាន់នេះបានឡើយទេនៅថ្ងៃទី17វិច្ឆិកាចំណែកអ្នកនាំពាក្យសាលាខេត្តកែបលោកវៅសុខានិងអភិបាលខេត្តកែបលោកសំពិសិដ្ឋក៏មិនអាចតាក់ទងបានដែរនៅថ្ងៃដល់នេះប៉ុន្តែលោកវៅសុខាបានប្រកាសក្នុងស្រុកថាបញ្ហានេះក្រុមការងារជំនាញនឹងធ្វើរបាយការណ៍ជូនអភិបាលខេត្តកែបដើម្បីសម្រេចថាតើត្រូវឬចេញឬយ៉ាងណាលោកថាសកម្មភាពលុបឆ្នេរនេះធ្វើឲ្យរាំងស្ទះគម្រោងសាងសង់ផ្លូវប្រមាត់សមុទ្ររបស់ធនាគារអភិវឌ្ឍអាស៊ី ADB ដែលត្រូវចំណាយថវិកាជិត20លានដុល្លារក្នុងការសាងសង់ទោះជាយ៉ាងណាមន្ត្រីសម្រាប់សម្រួលសមាគមអាត6ខេត្តកែបនិងខេត្តកំពតលោកយុនផូលីចាត់ទុកទង្វើនេះថាជាការកាន់កាប់ដីរដ្ឋដែលខុសច្បាប់ដោយអាជ្ញាធរនិងតុលាការគួរតែស៊ើបអង្កេតលើរឿងនេះជាបន្ទាន់លោកបន្តថាអាជ្ញាធរដែលបណ្ដាលបណ្ដាយឲ្យមានការចាក់ដីលុបឆ្នេរខ្សាច់ខុសច្បាប់ក៏ត្រូវតែទទួលខុសត្រូវចំពោះមុខច្បាប់ដែរលោកបន្ថែមថាការមិនដាក់ទោសទណ្ឌចំពោះអ្នកដែលពាក់ព័ន្ធរំលោភយ៉ាងទ្រព្យសម្បត្តិរបស់រដ្ឋគឺជាគំរូអាក្រក់មួយធ្វើឲ្យជនល្មើសមិនខ្លាចច្បាប់ហើយសកម្មភាពនេះនឹងកើតឡើងដដែលដដែលអាជ្ញាធរដែនដីឬក៏អាជ្ញាធរមូលដ្ឋានរួមទាំងខេត្តគួរតែមានវិធានការធ្វើការទប់ស្កាត់មិនឲ្យបុគ្គលនោះទៅធ្វើការរំលោភយកតំបន់ឆ្នេរមកធ្វើជាកម្មសិទ្ធិឯកជនបានទេមានវិធានការចំពោះជនណាដែលបានរំលោភដីសាធារណៈបរិសុទ្ធបើសិនជាដឹងហើយមិនមានការទប់ស្កាត់មិនមានវិធានការបណ្តែតបណ្តោយឲ្យបុគ្គលនោះធ្វើការចាក់បំពេញដីសាធារណៈបរិសុទ្ធតាមផ្លូវច្បាប់ត្រូវតែមានទោសអ្នកជំនាញបរិស្ថានលោកហេងមុនលៀបពន្យល់ថាការចាក់ដីនឹងថ្មលយចូលសមុទ្រដើម្បីរំលោភយកធ្វើជាកម្មសិទ្ធិឯកជននិងបង្កផលប៉ះពាល់ដល់គុណភាពទឹកសមុទ្រជីវៈចម្រុះនិងសភនភាពបរិស្ថានសមុទ្រជាដើមក្រុមយុវជនសង្កេតឃើញថាការគ្រប់គ្រងទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋរបស់អាជ្ញាធរខេត្តកែបធ្វើប្រហែសច្រើនដែលជាដើមចោមធ្វើឲ្យទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋនៅតែប្រឈមនឹងការបាត់បង់រូបរាងនិងសភនភាពបរិស្ថានសមុទ្រច្បាប់ភូមិបាលមាត្រា43 44និងមាត្រា259ចែងថាទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋមិនអាចជាកម្មសិទ្ធិឯកជនបានឡើយហើយបកគលកាន់កាប់ខុសច្បាប់ប៉ះពាល់ទ្រព្យសម្បត្តិសាធារណៈត្រូវផាកពិន័យជាប្រាក់ពី5លានរៀលទៅ50លានរៀលនិងផ្ដន្ទាទោសដាក់ពន្ធនាគារពី1ឆ្នាំដល់5ឆ្នាំរីឯអាជ្ញាធរដែលប្រងើយកន្តើយនិងរួមគំនិតត្រូវទទួលទោសដូចគ្នាដែរខ្ញុំទីនសាការីយ៉ាអេស៊ីសេរីប្រធានីវ៉ាស៊ីនតោនចលនានាងជាទីមេត្រីក្រមប្រជាពលរដ្ឋដែលរងផលប៉ះពាល់ពីគម្រោងប្រលានយន្តហោះថ្មីនៅក្នុងខេត្តកណ្ដាលព្រួយបារម្ភពីការបាត់បង់ផ្ទះសម្បែងនៅពេលខាងមុខក្រោយពីក្រុមហ៊ុន OCIC និងអាជ្ញាធរចុះពិនិត្យមើលស្ថានភាពផ្ទះនិងវាស់វែងដីភូមិរបស់ពួកគាត់អង្គការសង្គមស៊ីវិលដែលតាមដានវិវាទដីធ្លីដល់ជំរងចម្រាស់នេះចាត់ទុកសកម្មភាពនេះថាជាទង្វើផ្ទុយពីច្បាប់ព្រោះអាជ្ញាធរនិងក្រុមហ៊ុនមិនបានបើកវេទិកាពន្យល់ប្រាប់ប្រជាពលរដ្ឋឲ្យបានដឹងច្បាស់ជាមុនសិនអំពីគោលបំណងនៃការវាស់វែងនេះចាលោកលេងម៉ាលីរាយការណ៍អំពីរឿងនេះអ្នកភូមិកំពង់តឡុង66គ្រួសារបង្ហាញទុកកង្វល់មួយកម្រិតថែមទៀតអំពីផ្ទះសម្បែងនិងដីលំនៅឋានក្នុងឃុំបឹងខ្យាងខណៈដែលពួកគាត់នៅមិនទាន់ទទួលបានសំណងសមរម្យនៅឡើយពាក់ព័ន្ធនឹងដីស្រែដែលបាត់បង់ក្នុងតំបន់សាងសង់វាលយន្តហោះថ្មីរបស់ក្រុមហ៊ុន OCIC ពលរដ្ឋដែលមានដីនឹងផ្ទះស្ថិតក្នុងគម្រោងរបស់ក្រុមហ៊ុនលោកស្រីខឹមម៉ាលីប្រាពតិយុអសិសរ័យនៅថ្ងៃទី17វិច្ឆិកាថាអាជ្ញាធរស្រុកកណ្ដាលស្ទឹងចេញលិខិតជូនដំណឹងប្រាប់ពលរដ្ឋមួយថ្ងៃឲ្យចូលរួមជាមួយក្រុមការងារអន្តរក្រសួងដើម្បីវាស់វែងដីនិងវាយតម្លៃអំពីប្រភេទសំណង់ផ្ទះសម្បែងប៉ុន្តែអាជ្ញាធរមិនបានបើកវេទិកាពន្យល់ប្រាប់ពលរដ្ឋអំពីរឿងនេះឲ្យដឹងច្បាស់នោះទេអ្នកស្រីឲ្យដឹងថាអ្នកចុះវាស់វែងដីនិងពិនិត្យមើលផ្ទះរបស់លោកស្រីគឺជាក្រុមការងាររបស់ក្រុមហ៊ុន OCIC ដែលមានមេការម្នាក់ឈ្មោះលោកជូកុកសាយជាអ្នកដឹកនាំដោយមិនមានមន្ត្រីពីក្រសួងដែនដីឬមន្ទីរសុរិយោដីចូលរួមដោយការអះអាងរបស់អាជ្ញាធរទេឬមន្ទីរសុរិយោដីដោយការអះអាងរបស់អាជ្ញាធរទេលោកស្រីបន្តថាបញ្ហាដីស្រែរបស់ពួកគាត់នៅមិនទាន់ទទួលបានដំណោះស្រាយនៅឡើយស្រាប់តែមកដល់ពេលនេះខាងក្រុមហ៊ុនបន្តចុះវាស់ដីនឹងផ្ទះក្នុងភូមិរបស់ពួកគាត់បន្ថែមទៀតលោកស្រីចាត់ទុកសកម្មភាពនេះថាជាការបំពានសិទ្ធិរស់នៅរបស់ប្រជាពលរដ្ឋនិងបង្កឲ្យពួកគាត់ភ័យខ្លាចអំពីការបណ្ដេញចេញពីផ្ទះសម្បែងនៅពេលខាងមុខ
ដោយដែលក្រុមហ៊ុននិងអាជ្ញាធរប្រើកម្លាំងរំលោភយកដីស្រែនេះពេលកន្លងមកព្រោះថ្ងៃខ្ញុំដេកយត់លក់ទេទាំងបងប្អូនខ្ញុំហ្នឹងដោយសារខ្ញុំឃើញថាមើលដីស្រែខ្ញុំគេដាក់កងកម្លាំងមកគេឈូសយកអស់លីងអញ្ចឹងថ្ងៃណាមួយផ្ទះខ្ញុំគេឆាបានហើយពួកខ្ញុំមិនឈរទៅតវ៉ាទេគេនឹងដាក់កងកម្លាំងយកមកបណ្ដេញពួកខ្ញុំចេញទៀតព្រោះអីខ្ញុំមើលទៅដូចចាប់ហ្មងគ្រឿងខាងអាជ្ញាធរគាត់មានគិតថាដោះស្រាយឲ្យប្រជាជនទទួលយកបានអីសិនចាំគាត់ធ្វើបងណាក្នុងការអភិវឌ្ឍឲ្យមានខ្វាត់ទេឲ្យអភិវឌ្ឍចាស់តែឲ្យអភិវឌ្ឍនឹងឲ្យពួកខ្ញុំនឹងសบายចិត្តផងទៅកុំអភិវឌ្ឍឲ្យពជារិះដេកមិនលក់ម្ដងថាត្រឹមនេះម្ដងថាត្រឹមនោះស្រេចតាមាត់គាត់និយាយអញ្ចឹងបងវាអត់មានការពិតអីឲ្យជាក់ស្ដែងមួយអញ្ចឹងវិទ្យុអេស៊ីស្រីមិនអាចសុំការឆ្លើយតបរឿងនេះពីតំណាងក្រុមហ៊ុន OCIC លោកជូកកសាយបានទេនៅថ្ងៃទី17វិច្ឆិកាដោយសារទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលចំណែកអភិបាលស្រុកកណ្ដាលស្ទឹងលោកអ៊ូចសាវឿនប្រាប់វិទ្យុអេស៊ីស្រីយ៉ាងខ្លីថាការចុះវោហវែងនេះគឺដើម្បីសិក្សានិងវាយតម្លៃពីផលប៉ះពាល់ផ្ទះសម្បែងរបស់ប្រជាពលរដ្ឋដែលស្ថិតក្នុងគម្រោងរបស់ក្រុមហ៊ុនជុំវិញរឿងនេះអ្នកសម្របសម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតមានប្រសាសន៍ថាសកម្មភាពរបស់ក្រុមហ៊ុននេះគឺធ្វើខុសច្បាប់ដែលតម្រូវឲ្យមានការបើកវេទិកាសាធារណៈប្រឹក្សាយោបល់និងយល់ព្រមពីសហគមន៍ដែលរងផលប៉ះពាល់ពីគម្រោងនេះជាមុនសិនលោកបន្តថានេះអាចជាសញ្ញាបង្ហាញអំពីការបណ្ដេញពលរដ្ឋចេញពីផ្ទះដោយបង្ខំនៅថ្ងៃណាមួយលោកស្នើឲ្យអាជ្ញាធរនិងក្រុមហ៊ុនពិនិត្យមើលច្បាប់អាសាមិកោនិងច្បាប់រដ្ឋធម្មនុញ្ញហើយបន្តដោះស្រាយផ្ដោសំណងបញ្ចប់ចំនួនដីធ្លីនេះជូនពលរដ្ឋស្របតាមច្បាប់និងដោយសន្តិវិធីបបយើងមានទេរបស់យើងមានណាអញ្ចឹងការប្រើប្រាស់ហិង្សាឬក៏កម្លាំងប្រដាប់អាវុធក្នុងប្រព័ន្ធតឡាការនៅពេលឆក់យកដីជាប្រវត្តិពីមនុស្សឋានរបស់ជាប្រវត្តិហ្នឹងឃើញថាវាកើតជំងឺទឹកមនុស្សដល់ខ្លួនផងអញ្ចឹងហើយរៀបថាបាវាជាការបានជាពន់ហើយនៅជាញាធនហ្នឹងគឺត្រូវតែមានដំណោះស្រាយបានសំរុំដែលអាចទទួលយកបានពីគាត់មិនអញ្ចឹងទេខ្ញុំក៏ស្គាល់ព្រមថាដល់ចឹងជាដល់ស្គាល់ដល់អីហើយអាហ្នឹងវានឹងកើតទៅនឹងអាសាអង្គសង្កាត់ខ្លួនផងហើយវាពាក់ព័ន្ធទៅនឹងការប្រក្រតីខ្លួនផងទៀតណាគឺវាចូលទៅដល់នឹងអតីតកាលវិញដូចជានៅដីក្រហមនឹងជានៅបរិសិលាដូចជានៅតាមអំពើនឹងជាដើមបាទមេត្រា22នៃច្បាប់អាសាមិកោចែងថាប្រាក់សំណងដែលត្រូវផ្ដល់ឲ្យម្ចាស់អចលនវត្ថុម្ចាស់កម្មសិទ្ធិត្រូវគិតបានតម្លៃទីផ្សារឬតម្លៃចំនួននៅកាលបរិច្ឆេទនៃការចេញសេចក្តីប្រកាសស្តីអំពីគម្រោងអាសាមិកោបន្ថែមលើនេះមេត្រា44នៃរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាចែងថាកម្មសិទ្ធិឯកជនស្របច្បាប់ស្ថិតនៅក្រោមការគាំពារនៃច្បាប់ហើយដែលនឹងដកហូតសិទ្ធិពីជនណាមួយនោះលុះត្រាតែប្រយោជន៍សាធារណៈត្រូវបានធ្វើក្នុងករណីដែលច្បាប់បានបញ្ញត្តិទុកហើយត្រូវផ្ដល់សំណងជាមុនដោយសមរម្យនិងយុត្តិធម៌កាលពីពេលថ្មីៗនេះក្រមប្រជាពលរដ្ឋដែលស្វែងរកកិច្ចអន្តរាគមន៍ពីក្រសួងដែនដីនិងខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើសុំឲ្យមានដំណោះស្រាយជាសំណងតាមតម្លៃទីផ្សារបច្ចុប្បន្នចាប់ពី80ដុល្លារដល់100ដុល្លារក្នុងដី1ម៉ែត្រការ៉េដើម្បីឲ្យពួកគាត់អាចទៅរកទិញដីនៅទីតាំងថ្មីបានក្រុមអង្គការសង្គមស៊ីវិលដែលឃ្លាំមើលរឿងនេះក៏ស្នើឲ្យមានការជួបចរចាគ្នាពីគ្រប់ភាគីដើម្បីដោះស្រាយបញ្ហាវិវាទនេះដោយអហិង្សានិងឈរលើគោលការណ៍ច្បាប់ដើម្បីធានាដល់សិទ្ធិម្ចាស់ដីនិងសំណងសមរម្យដល់សហគមន៍ដែលរងផលប៉ះពាល់ពីគម្រោងអភិវឌ្ឍន៍នេះខ្ញុំបាទលេងម៉ាលីវិទ្យុអស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington លោកនាងកញ្ញាប្រិមត្តអ្នកស្ដាប់ជាទីមេត្រីតកតងនឹងការឆ្លងរាលដាលជំងឺ COVID-19 វិញម្ដងអ្នកស្លាប់ដោយសារជំងឺ COVID-19 បានកើនឡើងដល់ជិត 2,881 អ្នកហើយក្រោយពីមានអ្នកជំងឺចំនួន5អ្នកទៀតបានស្លាប់ក្នុងនោះមាន4អ្នកមិនបានចាក់ថ្នាំបង្ការជំងឺ COVID-19 ចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន51អ្នកដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR គិតត្រឹមព្រឹកថ្ងៃទី17ខែវិច្ឆិកាម្សិលមិញកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជិត 120,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានជាង 116,000 នាក់ចំពោះការចាក់ថ្នាំបង្ការជំងឺ COVID-19 វិញក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី16ខែវិច្ឆិកាម្សិលមិញរដ្ឋាភិបាលចាក់ថ្នាំបង្ការជូនប្រជាពលរដ្ឋដែលមានអាយុចាប់ពី6ឆ្នាំឡើងទៅបានជាង 100% ហើយក្នុងចំណោមអ្នកដែលត្រូវចាក់ជិត14លាននាក់ចំណែកកុមារដែលមានអាយុ5ឆ្នាំវិញក្រសួងបញ្ជាក់ថាបានចាក់វ៉ាក់សាំងបានជាង 79% នៅក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជាង300,000នាក់ជាមួយគ្នានេះវ៉ាក់សាំងការពារជំងឺ COVID-19 ចំនួន2លានដូសបន្ថែមទៀតដែលជាជំនួយរបស់រដ្ឋាភិបាលចិនបានមកដល់ព្រលានយន្តហោះអន្តរជាតិភ្នំពេញកាលពីព្រឹកថ្ងៃទី17ខែវិច្ឆិកា
គិតត្រឹមថ្ងៃទី17ខែវិច្ឆិកាដល់ដែរនោះកម្ពុជាបាននាំចូលវ៉ាក់សាំងបង្ការជំងឺ COVID-19 សរុបជាង39លានដូសក្នុងនោះវ៉ាក់សាំងជាង28លានដូសត្រូវបានរដ្ឋាភិបាលបញ្ជាទិញពីចិនដោយចំណាយអស់ប្រាក់ចំនួន285លានដុល្លារអាមេរិកនិងវ៉ាក់សាំងមួយចំនួនទៀតជាជំនួយមនុស្សធម៌ពីប្រទេសជាមិត្តរបស់កម្ពុជាលោកនាងកញ្ញាប្រិមិត្តជាទីមេត្រីសមាជិកនៃក្រុមយុវជនខ្មែរថាវរៈម្នាក់គឺកញ្ញាអេងម៉ាឡៃហៅសូមេតាធ្លាក់ខ្លួនឈឺធ្ងន់ក្រោយពេលចេញពីពន្ធនាគារមកវិញសុខភាពកញ្ញាទ្រុឌទ្រោមខ្លាំងយ៉ាងនេះបណ្ដាលមកពីការរស់នៅក្នុងពន្ធនាគារដែលមានសភាពចង្អៀតណែនថប់គ្មានខ្យល់ចេញចូលការរងសម្ពាធផ្លូវកាយនិងផ្លូវចិត្តជាដើមតែយ៉ាងណាកញ្ញាមិនដាល់សោកស្ដាយចំពោះសកម្មភាពកន្លងមកទេហើយកញ្ញានៅតែតាំងចិត្តមោះមុតក្នុងការចូលរួមសកម្មភាពទាមទារយុត្តិធម៌សង្គមបន្តទៅទៀតចាអ្នកស្រីខែសនងមានសេចក្តីរាយការណ៍ដាច់ដោយឡែកមួយទៀតអំពីរឿងនេះក្រោយបានចេញពីពន្ធនាគារកញ្ញាសូមេតាមានជំងឺច្រើនមុខដូចជាឈឺក្រពះជំងឺ stress ស្លេកស្លាំងជំងឺរវើរវាយឬភ័យខ្លាចដល់សន្លប់ជាដើមកញ្ញាសូមេតារៀបរាប់ប្រាប់វិទ្យុអាស៊ីសេរីថាជំងឺទាំងនេះបានកើតឡើងតាំងពីកញ្ញាជាប់ពន្ធនាគារមកពីមកហើយមកដល់ពេលនេះម្ដងម្កាលនៅតែឈឺនឹងពេលខ្លះរហូតដល់ដួលសន្លប់ភ្លាមៗក៏មានញ៉ាំបាយឥឡូវដាក់លែងទទួលហើយគេថាញ៉ាំបានតែមួយម៉ាត់ពីរម៉ាត់ទេបើលើសហ្នឹងក្អួតមកវិញអស់អញ្ចឹងឯងចុកមកយកទៅភ្លឺអត់បានដេកទេនិយាយទៅរាងកាយគឺទ្រុឌទ្រោមទាំងអស់ហើយជាពិសេសថ្ងៃខ្ញុំបារម្ភជើងបងផ្លាច់ពីការហើយណាមួយអាគេហៅជំងឺថប់អារម្មណ៍ហ្នឹងកាលណាទៅ stress ខ្លាំងកាច់ច្រឡប់ហ្មងកញ្ញាសោមេតាគឺជាយុវជនម្នាក់ក្នុងចំណោម5នាក់នៃក្រុមយុវជនខ្មែរថាវរៈដែលទើបត្រូវបានដោះលែងចេញពីពន្ធនាគារនៅដើមខែវិច្ឆិកាកញ្ញាសោមេតាមានឈ្មោះដើមថាអេងម៉ាឡៃកើតនៅឆ្នាំ1989គឺជាកូនទី3នៃគ្រួសារកសិករមួយនៅស្រុកចំការលើខេត្តកំពង់ចាមកញ្ញាមានបងប្អូនបង្កើតចំនួន7នាក់នាងបានចាប់កំណើតនៅក្នុងគ្រួសារក្រីក្រមិនមានឱកាសរៀនសូត្របានច្រើននោះទេនៅអាយុជាង10ឆ្នាំកញ្ញាសូមេតាត្រូវបង្ខំចិត្តឈប់រៀនត្រឹមថ្នាក់ទី5ដើម្បីរកលុយនិងលែងពេលមើលថែប្អូនគឺបន្ទាប់ពីម្ដាយកញ្ញាបានស្លាប់នៅពេលនោះចាប់តាំងពីពេលនោះមកកញ្ញាសូមេតាត្រូវចេញទៅធ្វើការងារពីមួយថ្ងៃទៅមួយថ្ងៃដើម្បីជួយសម្រាលបន្ទុកឪពុកនិងត្រូវរកលុយផ្គត់ផ្គង់ឲ្យប្អូនៗបានរៀនបន្តចុងក្រោយកញ្ញាបានធ្វើជាជំនួយការចុងភៅនៅក្នុងភោជនីយដ្ឋានមួយកន្លែងប៉ុន្តែដោយសារកញ្ញាមើលឃើញថាអំពើអយុត្តិធម៌កើតមាននៅក្នុងសង្គមកាន់តែច្រើនទើបកញ្ញានិងក្រុមយុវជននាំគ្នាបង្កើតក្រុមមួយឈ្មោះថាខ្មែរថាវរៈហើយនាំគ្នាធ្វើសកម្មភាពនិងប្រកាន់ជំហរទាមទារយុត្តិធម៌និងផលប្រយោជន៍ជូនប្រជាពលរដ្ឋគាត់អសមត្ថភាពគាត់មិនទទួលស្គាល់ទេព្រោះកំហុសគាត់នឹងវាអាក្រក់ពេកបាត់នៅតែព្យាយាមបិទបាំងច្រានចោលច្រានចោលរហូតនឹងគ្រប់មន្ត្រីពីតូចដល់ធំនឹងគឺចេះរកដូចគ្នាពិបាកហើយជួយចិត្តលៀពណ៌តែសកម្មជននឹងមិនដែរចេះនគរបាលរាជធានីភ្នំពេញបានចាប់ខ្លួនកញ្ញាសូមេតាកាលពីថ្ងៃទី7ខែកញ្ញាឆ្នាំ2020នៅខណ្ឌច្បារអំពៅហើយតុលាការបានសម្រេចឃុំកញ្ញានៅក្នុងពន្ធនាគារជាង1ឆ្នាំក្នុងបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមពាក់ព័ន្ធនឹងគម្រោងស្នើសុំធ្វើបាតកម្មនៅទីលានប្រជាធិបតេយ្យដើម្បីទាមទារដោះលែងមេសហជីពលោករងឈុនការរស់នៅក្នុងពន្ធនាគារជាង1ឆ្នាំមកនេះកញ្ញាសូមេតាក៏មិនខុសពីអ្នកជាប់ឃុំផ្សេងផ្សេងទៀតដែរបញ្ហាដែលកើតមានឡើងលើកញ្ញាសូមេតាគឺការចង្អៀតណែនខ្វះទឹកស្អាតប្រើប្រាស់ការគំរាមកំហែងធ្វើបាបការរើសអើងពីមន្ត្រីពន្ធនាគារបញ្ហាខ្វះខាតថ្នាំសង្កូវកង្វះសេវាគាំពារសុខភាពនិងបញ្ហាអំពើពុករលួយជាដើមកញ្ញាអះអាងថាមន្ត្រីពន្ធនាគារខ្លះបានបង្កើតការលំបាកហើយរឹតបន្តឹងមិនឲ្យអ្នកជាប់ឃុំបានជួបសាច់ញាតិនោះទេដើម្បីបង្ខំឲ្យអ្នកជាប់ឃុំឬសាច់ញាតិសោកប៉ាន់ពួកគេកញ្ញាបន្តទៀតថាការជួបសួរសុខទុក្ខគ្នាបានយូរឬលឿនគឺអាស្រ័យទៅលើចំនួនទឹកលុយអ្វីត្បិតតែបទបញ្ជាពន្ធនាគារមក២ចែងថាឆ្មាំត្រូវអនុញ្ញាតឲ្យសាច់ញាតិរបស់អ្នកជាប់ឃុំនៅភ្នំពេញអាចជួបគ្នាបាន30នាទីឯសាច់ញាតិមកពីខេត្តអាចជួបគ្នាបាន45នាទីទៅដល់60នាទីមែនតែការជួបជាក់ស្ដែងមិនដូច្នោះឡើយកញ្ញាសូមេតាបញ្ជាក់ថាអនុរៈខ្លះបានទារលុយត្រង់ត្រង់តែម្ដងគឺចន្លោះពី20ដុល្លារទៅ100ដុល្លារទើបអនុញ្ញាតឲ្យជួបសាច់ញាតិបានយូរបើមិនដូច្នោះទេពួកគេអនុញ្ញាតឲ្យជួបត្រឹមតែ10នាទីប៉ុណ្ណោះដោយយកលេសថាដល់វេនអ្នកផ្សេងក
កញ្ញាឲ្យដឹងទៀតថាទោះបីជានៅក្នុងស្ថានភាពជំងឺកូវីដ -19 កំពុងឆ្លងខ្លាំងហើយក្រសួងមហាផ្ទៃបានបិទប្រកាសការសួរសុខទុក្ខទាំងស្រុងក៏ដោយក៏មន្ត្រីខ្លះអាចលួចជួយអ្នកជាប់ឃុំដែលមានលុយបានជួបសាច់ញាតិគេដែរកញ្ញាថាដើម្បីជួបសាច់ញាតិម្ដងក្នុងពេលឆ្លងជំងឺកូវីដ -19 ខ្លាំងនោះគឺត្រូវសូកប៉ាន់មន្ត្រីពន្ធនាគារពី50ដុល្លារឡើងកញ្ញាថាអ្នកមានលទ្ធភាពសូកប៉ាន់មន្ត្រីពន្ធនាគារដើម្បីបានជួបសាច់ញាតិគឺមានតែក្រុមអ្នកជាប់ឃុំគ្រឿងញៀនប៉ុណ្ណោះឯសម្រាប់អ្នកជាប់ឃុំក្រីក្រឬសកម្មជនវិញមិនទទួលបានលក្ខខណ្ឌពិសេសបែបនេះទេពួកគេត្រូវបានមន្ត្រីពន្ធនាគារខ្លះរើសអើងធ្វើបាបបង្គាប់ឲ្យបង់លុយថ្លៃបូមលូនៅក្នុងពន្ធនាគារឬត្រូវបង្ខំឲ្យចុះបាលូជាដើមកញ្ញាសូមេតាទទួលបានកន្លែងសម្រាប់ផ្ទាល់លើឥតការ៉ូក្នុងបន្ទប់ឃុំឃាំងតូចមួយដែលដាក់បានតែខ្លួនម្នាក់ប៉ុណ្ណោះដោយសារកញ្ញាមិនមានលទ្ធភាពបង់លុយទិញទំហំការ៉ូថែមឬបន្ទប់ពិសេស VIP ក្នុងពេលឈឺជើងធ្ងន់ធ្ងរដែលប្រឈមនឹងពិការភាពនិងការរក stress ខ្លាំងក៏កញ្ញាមិនទទួលបានសេវាគាំពារសុខភាពត្រឹមត្រូវដែរនៅពេលដែលកញ្ញាសូមេតារអិលដួលនៅក្នុងបន្ទប់ទឹកកាលពីឆ្នាំមុនគឺនៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2020បណ្ដាលឲ្យរបួសជើងដល់ឆ្អឹងឆ្មាំពន្ធនាគារមិនបានបញ្ជូនកញ្ញាទៅព្យាបាលភ្លាមៗនោះទេគឺទុករហូតទាល់តែរបួសធ្ងន់ធ្ងរដោយសារកញ្ញាត្រូវរងចាំដល់ថ្ងៃទី26ពោលគឺ10ថ្ងៃទើបឆ្មាំពន្ធនាគារបញ្ជូនកញ្ញាទៅព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតឬប៉ារុស៊ីកញ្ញាសូមេតាបញ្ជាក់ថាទោះបីមានការធ្វើបាបនិងការរើសអើងក៏ដោយចុះក៏កញ្ញានិងសកម្មជនដទៃទៀតមិនចុះញោមដែរកញ្ញានិងសកម្មជនទាំងអស់តែងតែនាំអ្នកជាប់ឃុំទាំងអស់តវ៉ាជាមួយមន្ត្រីចំពោះអំពើរំលោភសិទ្ធិក្នុងពន្ធនាគារដោយជាការទាមទារឲ្យរដ្ឋទទួលខុសត្រូវករណីស្ទះលូនៅក្នុងពន្ធនាគារដោយមិនត្រូវទាលុយឬប្រើឲ្យអ្នកជាប់ឃុំចុះបាលូខ្លួនឯងនោះទេពាក់ព័ន្ធនឹងស្ថានភាពនឹងការទ្រតទ្រោមសុខភាពនេះវិទ្យុអាស៊ីសេរីមិនអាចសុំការបញ្ជាក់ពីអ្នកណែនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារលោកនុតសវណ្ណាបានទេនៅថ្ងៃទី17ខែវិច្ឆិកាតែយ៉ាងណាកាលពីថ្ងៃទី16ខែវិច្ឆិកាលោកនុតសវណ្ណាបានចេញសេចក្តីថ្លែងការណ៍ច្រានចោលចំពោះការចោទប្រកាន់ទាំងនេះដោយលោកបញ្ជាក់ថាបញ្ហាពន្ធនាគារចង្អៀតណែនមិនមែនជារឿងថ្មីសម្រាប់កម្ពុជាទេហើយបណ្ដាប្រទេសជាច្រើនលើពិភពលោកក៏មានបញ្ហាដូចគ្នានេះដែរឯបញ្ហាខ្វះទឹកស្អាតប្រើប្រាស់បណ្ដាលមកពីកំណើនអ្នកជាប់ឃុំច្រើនពេកលោកបញ្ជាក់ថាពន្ធនាគារជាកន្លែងឃុំឃាំងមនុស្សជាកន្លែងអប់រំកែប្រែអ្នកទោសឲ្យคลายទៅជាពលរដ្ឋល្អតែមិនមែនជាកន្លែងរស់នៅសុខស្រួលមានអាហារឆ្ងាញ់ឆ្ងាញ់និងមានសេវាសុខាភិបាលដូចក្នុងសហគមន៍ទេក្រៅពីនេះលោកបានច្រានចោលថាកញ្ញាសូមេតាមិនគោរពបទបញ្ជាផ្ទៃក្នុងរបស់ពន្ធនាគារនិងតែងចេញមុខតវ៉ាការពារជនខិលខូចកញ្ញាសោមេតានិងសកម្មជនជាប់ឃុំផ្សេងទៀតហើយសេចក្តីថ្លែងការណ៍នេះថាជាការដោះសាររបស់អាជ្ញាធរសមាជិកក្រុមស្ត្រីក្លាហានដែលជាអ្នកជាប់ឃុំក្នុងពន្ធនាគារម៉ូ2ជាមួយកញ្ញាសោមេតាគឺលោកស្រីលឹមសានឲ្យដឹងថាក្នុងពន្ធនាគារមានបរិយាកាសអាប់អួរនិងគ្មានភាពប្រសើរដោយការលើកឡើងរបស់មន្ត្រីទេលោកស្រីលឹមសានថាលោកស្រីខ្លួនឯងក៏ធ្លាក់ខ្លួនឈឺដោយកញ្ញាសោមេតាដែរលោកស្រីបានទៅពឹងសុំការពិនិត្យសុខភាពពីគ្រូពេទ្យអង្ការលីកាដូក្រោយត្រូវបានដោះលែងហើយរកឃើញថាលោកស្រីឆ្លងជំងឺថ្លើមប្រភេទ B និងរលាកសន្លាក់ទោះយ៉ាងណាសមាជិកក្រុមស្ត្រីក្លាហានរូបនេះក៏តាំងចិត្តថានឹងមិនរញរាក្នុងការចូលរួមសកម្មភាពសង្គមដដែលបាននិយាយពីក្នុងពន្ធនាគារពិបាកបើម្នាក់មានលុយដូចជាអ្នកភេទកោឬមួយជំនាក់ជួយដូរឆ្នាំមានច្រើនច្រើនគេមានលុយជួលកន្លែងគេងមានលុយទិញអីហូបចំណែកតែអ្នកមានលុយអត់ទេពិបាកអាគេងនឹងដូរជើងដោតទៅឆ្អើចឹងសង្គមស៊ីវិលយល់ថាអាញាធរគួរតែធ្វើការកែលម្អដើម្បីបញ្ជាក់ការរិះគន់ព្រោះការមិនព្រមកែលម្អនិងការបន្តបដិសេធនេះគឺជាការប៉ះពាល់ដល់កិត្តិយសរបស់អគ្គនាយកដ្ឋានពន្ធនាគារទៅវិញទេអ្នកនាំពាក្យសមាគមអាត់ហុកលោកសឹងសានការណាមានប្រសាសន៍ថាទោះបីជាពន្ធនាគារមិនមែនជាកន្លែងរស់ស្រួលនិងហូបឆ្ងាញ់ក៏ពិតមែនតែពន្ធនាគារមិនមែនជាកន្លែងសម្រាប់ធ្វើឲ្យអ្នកជាប់ឃុំមានសុខភាពល្អប្រែទៅជាឈឺឬគ្មានអាហារត្រឹមត្រូវនោះឡើយអ្នកឃ្លាំមើលសិទ្ធិមនុស្សរូបនេះយល់ឃើញថាស្ថាប័នថ្នាក់ជាតិគួរតែធ្វើអធិការកិច្ចពីលើអគ្គនាយកដ្ឋានពន្ធនាគារបន្ថែមទៀតដើម្បីឲ្យមានការកែលម្អស្ថានភាពក្នុងពន្ធនាគារគួរតែឲ្យស្ថាប័នដាក់លើរបស់ខ្លួនទៀតឬក៏ស្ថាប័នណាមួយដែលមានឯករាជ្យភាពធ្វើការស៊ើបអង្កេតលើបញ្ហាទាំងអស់នឹងឡើងវិញហើយធ្វើរបាយការណ៍ទៅប្រមុខរដ្ឋាភិបាលដើម្បីឲ្យមានភាពច្បាស់លាស់ហើយបើសិនជារកឃើញនៅបញ្ហានឹងកើតឡើងគួរបីធ្វើការកែប្រែទៅអង្គការជាតិអន្តរជាតិនិងអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៅកម្ពុជាលោកវិទិតមន្តបនបានបង្ហាញការព្រួយបារម្ភអំពីស្ថានភាពចង្អៀតណែននៅក្នុងពន្ធនាគារកម្ពុជា
តំណាងអង្គការក្រៅរដ្ឋាភិបាលទាំងនេះតែងតែចេញផ្សាយរបាយការណ៍និងទាមទារឲ្យកម្ពុជាកែលម្អស្ថានភាពការរំលោភសិទ្ធិអ្នកជាប់ឃុំដែលរស់នៅក្នុងស្ថានភាពចង្អៀតខ្វះអនាម័យគ្មានទឹកស្អាតប្រើប្រាស់ការប៉ះពាល់ដល់សុខភាពផ្លូវកាយនិងផ្លូវចិត្តរបស់អ្នកជាប់ឃុំជាងនេះទៅទៀតអតីតអ្នកជាប់ឃុំអះអាងថាពន្ធនាគារមិនបានខ្លាយជាកន្លែងអប់រំកែប្រែអ្នកជាប់ឃុំឲ្យប្រព្រឹត្តអំពើល្អដោយការអះអាងរបស់មន្ត្រីទេផ្ទុយទៅវិញពន្ធនាគារគឺជាកន្លែងប្រព្រឹត្តល្បែងស៊ីសងកន្លែងប្រព្រឹត្តអំពើពុករលួយនិងជាទីតាំងចែករំលែកបទពិសោធន៍ពីការលួចឆក់ប្លន់និងដូរគ្រឿងញៀនទៅវិញចា៎នេះខ្ញុំខែសុណងវត្តឈូអេស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonចូលនៅនាងកញ្ញាប្រិមិត្តអ្នកស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចេកការផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីសេរីនៅព្រឹកនេះចាប់ត្រឹមតែប៉ុណ្ណេះចា៎នាងខ្ញុំសុជីវីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមជូនពរដល់លោកអ្នកនាងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយចា៎នាងខ្ញុំសូមអរគុណនិងសូមជម្រាបលា